រស់លើគំនោលលួយពេលនេះអាចីត្រហូលយំប្រូបញ្ហាសម្ពីតគ្រូសារស់នៅគំនោលលួយមិនខ្វះចាយតែពេលនេះអាចីត្រហូលយំក្នុងឡានប្រូបញ្ហាសម្ពីតគ្រូសារស់នៅមិនចេះសម្រុងគ្នាត្រូវលិបឆ្នាំរហូតដោយដែលដឹងស្រាប់ហើយថាអ្នកលក់លេងអនឡាញដើម្បីឈ្មោះទាំងបងទាំងប្អូនអាចីនិងអាមីនោណាៗក៏ស្គាល់ដែរអាយុនៅក្មេងខ្ចីទេដោយសារមុខរបរលក់លេង ធ្វើឲ្យអ្នកទាំងពីរคล้ายជាអ្នកមានវ័យក្មេងជីកឡានទំនើបទំនើបចាប់ផ្ទះនៅសារច្រើនទៅវិញថែមទៀតផងចាប់ទៅទៅវិញឃើញតែរីករាយរីករាយសាច់សบายរសនៅលើកំណត់លុយរកស៊ីចាយមិនអស់ទៅហើយចាប់បាយជាអាជីមុននេះបន្តិចទ្រាំលែងបាននិងទុកព្រួយក្នុងជីវិតក៏ឡាយត្រហូយំក្នុងឡានខ្លាំងខ្លាំងម្នាក់ឯងដោយលើកឡើងការជីវិតវាពិបាកទ្រាំពេកคล้าย តែអស់ពេលនឹងនិយាយចាញ់ជាពិសេសផ្ញើជូនអ្នកម្ដាយខ្លួនឋានទីផងຈາກក្នុងនោះរូបនាងបានបញ្ជាក់ថារាល់ថ្ងៃខំប្រឹងឡាយរកស៊ីដើម្បីឲ្យគ្រួសារមានបាននឹងគេរស់នៅឲ្យស្រួលតែហេតុអ្វីជីវិតគ្រួសារមិនចេះសមរម្យនឹងគ្នាប្តីនៅផ្សេងម្ដាយនៅផ្សេងគ្រួសារនៅផ្សេងហេតុអ្វីគ្មាននរណាស្រឡាញ់ខ្លួនឲ្យប៉ិទ្ធប្រកាសប្តីក៏អញ្ចឹងដែរមិនចੰងបាន អ្នកមានទ្រព្យសម្បត្តិមិនប្រាថ្នាទ្រពគេទេតែក៏ពិបាកម្លេះគ្រាន់តែរោគឲ្យបានបុរោះចេះកឹកគូនឹងស្លាញ់ខ្លួនដល់ស្មក់គ្មានអណាចង់ឬខុសទេការរោគស៊ីក៏អ៊ីចឹងគ្មានអណាចង់ធ្លាក់ទេតែដោយសារបញ្ហាសេដ្ឋកិច្ចទៅធ្វើអ្វីបានទៅលើពីនេះទៅទៀតរូបនេះបង្ហាញថាខ្លួនត្រូវលៀបឆ្នាំងងុយគេងជាប្រចាំដើម្បីឲ្យគេងលក់ព្រោះខូកបាលកឹកគូគ្រប់រឿងរាយពេក